Bên merchant គឺជួយសម្រួលអាជីវកម្មខ្ញុំច្រើនអ្វីដែលខ្ញុំចូលចិត្តជាងគេគឺ Telegram notification alert នឹងមកមកដល់ខាងសត្វប៉ាងចាស់បើរយៈពេល20ឆ្នាំជាងហើយ ABA merchant នឹងគឺងាយស្រួលស្នើសុំ KXQR ជាងគ្រាន់តែចុចចូលនៅក្នុង app ABA merchant ស្នើសុំដែលគេឲ្យរើសមានតែនមាន sticker មាន ID card ជាងគ្រាន់តែជ្រើសរើសឲ្យនឹងដាក់ចំនួនដែលយើងចង់បានបន្ទាប់មកដាក់អាសយដ្ឋានទីតាំងអាជីវកម្មចុចយល់ព្រមទៅរួចរាល់ខាង ABA គេនឹងដឹក KXQR មកដល់កន្លែងមកពីតាមភ្នាក់ងារមកទិញឆ្នាំនៅអសតឋានសតប៉ាងចាស់គឺ 90% ដែរព្រោះ ABA KXQR ដែលសំខាន់ scan បានគ្រប់ធនាគារដែលអត់គិតថ្លៃសេវាទេពេលប្រើ ABA KXQR គឺសម្រួលបានច្រើនមែនទែនដែលយើងបាច់ចាំអាប់លុយទៅមកញ៉ៃញ៉ៃហើយចំណេញទាំងពេលវេលាហើយនឹងអត់មានគិតថ្លៃសេវាអីទាំងអស់មកងាយកាសោនៅក្នុង app ABA Merchant ហ្នឹងគឺងាយស្រួលសម្រាប់អាជីវកម្មដូចខ្ញុំច្រើនខ្លាំងមែនតើដោយសារពេលខ្លះយើងត្រូវកាត់លុយឆ្នាំ 4-5 មុខអញ្ចឹងយើងគ្រាន់តែបូកនៅក្នុង app ABA Merchant ចុចទូទាត់រួចរាល់ទៅនឹងចេញលោត QR code នៅលើហ្នឹងដែលភ្ញៀវអាច scan បានចំនួនទឹកលុយគឺ set នៅលើហ្នឹងហើយស្រាប់សម្រាប់ ABA Merchant ហ្នឹងគឺងាយស្រួលខ្លាំងសម្រាប់ការសរុបរបាយការណ៍ប្រចាំឆ្នាំប្រចាំខែនិងប្រចាំថ្ងៃដោយសារតើយើងបាច់ចាំបបាក់សរសេរកត់ដៃអីទៀតទេគ្រាន់តែចុចនៅក្នុង app ហ្នឹងទៅវាមានជា PDF និងមានជា Excel ហ្មងអញ្ចឹងយើងអាច edit ឬក៏យើងអាច print ចេញមកក្រៅយកមក note time ឬក៏សរុបអីបានតាមប្រចាំឆ្នាំប្រចាំខែរបស់យើងអញ្ចឹងណាមុខងារដែលខ្ញុំចូលចិត្តនឹងវាមានភាពងាយស្រួលខ្លាំងដែរអាជីវកម្មខ្ញុំហ្នឹងគឺមុខងារបាញ់លុយដែលអត់មានអ៊ីនធឺណិតហ្នឹងហ្មងពេលខ្លះភ្ញៀវគាត់មកទូរស័ព្ទគាត់អត់មានអ៊ីនធឺណិតគាត់អាចបើក QR របស់គាត់ដាក់ចំនួនទឹកលុយហើយយើងខាងអ្នកលក់ហ្នឹង scan ពី QR របស់គាត់មកវិញហើយគាត់តែជាងចុចរួចរាល់ទៅទឹកលុយនឹងលោតមកចូល account យើងហើយក៏ alert ទៅទាំងអស់គ្នាដែរចាជាចុងក្រោយហ្នឹងខ្ញុំចង់ណែនាំដល់ម្ចាស់អាជីវកម្មទាំងតូចទាំងធំឲ្យគាត់ download app ABA Merchant នៅក្នុងទូរស័ព្ទដៃរៀងខ្លួនហ្នឹងដោយអត់មានគិតថ្លៃសេវាឬថ្លៃទឹកប្រាក់អីសម្បីតាមរៀលគឺហ្វ្រី 100% បើប្រើ ABA Merchant ឥតគិតថ្លៃដោយគ្រាន់តែ download app ABA Merchant នៅលើ App Store ឬ Play Store ចុចបើកដំណើរការជាមួយគណនី ABA រួចធ្វើតាមការណែនាំងាយៗជាការស្រេចអ្នកក៏អាចចូលទៅកាន់ YouTube Channel ABA Bank មើលវីដេអូនេះដើម្បីដឹងពីរបៀបប្រើគ្រប់មុខងាររបស់ app ABA Merchant